តោះសួស្តីអ្នកទាំងអស់គ្នាសួស្តីមិត្តភ័ក្តិទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook និង YouTube ទាំងអស់គ្នាឥឡូវនេះវិលចូលមកកាន់ channel តោះរៀនរបស់ខ្ញុំសារជាថ្មីទៀតហើយអ្នកទាំងអស់គ្នាសម្រាប់វីដេអូមួយនេះគឺខ្ញុំចង់ចែករំលែកតាក់ទងទៅនឹង channel YouTube ម្ដងអ្នកទាំងអស់គ្នាខ្ញុំចែករំលែកហ្នឹងតាក់ទងទៅកន្លែងstatus and filter កន្លែងហ្នឹងអញ្ចឹងខ្ញុំគិតថាប្រហែលជាបងប្អូនមួយចំនួនក៏គាត់មានការងឿងឆ្ងល់ឬក៏គាត់មិនទាន់បានដឹងកន្លែងហ្នឹងដែរអញ្ចឹងឥឡូវខ្ញុំបង្ហាញអ្នកនរគ្នាមកថាតើខ្ញុំប្រាប់ពីកន្លែងណាអញ្ចឹងអ្នកនរគ្នាអូខេតែឥឡូវខ្ញុំចូលទៅ channel YouTube ខ្ញុំនេះគឺខ្ញុំចង់ណែនាំឬក៏ចែករំលែកតាក់ទងទៅនឹងកន្លែង status and filter នេះអញ្ចឹងអ្នកនរគ្នាអញ្ចឹងនៅកន្លែងនេះគឺវា load not enabled នេះកន្លែងនេះexternal annotation អញ្ចឹងអ្នកនរគ្នា annotation កន្លែងហ្នឹងគឺវា load not enabled អញ្ចឹងប្រហែលជាបងប្អូនដែលគាត់បង្កើត channel YouTube ដំបូងប្រហែលជាគាត់អាចជួបប្រទះដូចខ្ញុំដែរអញ្ចឹង channel YouTube នេះគឺខ្ញុំបង្កើតក្នុងឆ្នាំ2020ហ្នឹងទេខ្ទង់ខែ4មិនដឹងនេះខែ5ហើយជាខែ5ហ្នឹងទេអញ្ចឹងនៅពេលដែលខ្ញុំបង្កើតហើយខ្ញុំចូលមកមើលកន្លែងនេះគឺវា load not enabled អញ្ចឹងកន្លែងហ្នឹងគឺខ្ញុំឆ្ងល់មែនតើឆ្ងល់ថាហេតុអីក៏វា load not enabled អញ្ចឹងខ្ញុំសិក្សាខ្ញុំឆែកមើល channel YouTube បរទេសជាច្រើនអញ្ចឹងដល់ពេលអញ្ចឹងទៅខ្ញុំយល់ថាអូមកពីអញ្ចឹងបានគេបើវា load not enabled អញ្ចឹងអ្នកនរគ្នាអញ្ចឹងក្នុងឆ្នាំ2020នេះគឺ YouTube គឺវា update មកគឺកន្លែងហ្នឹងវាលែង load enable ហើយអញ្ចឹងអ្នកនរគ្នាអញ្ចឹងកាលពីឆ្នាំមុនគឺកន្លែងហ្នឹងគឺវា load enable អញ្ចឹងនៅពេលដែលវា load enable គឺយើងត្រូវតែ verify លេខទូរស័ព្ទកន្លែងនេះអញ្ចឹងអ្នកនរគ្នាអញ្ចឹងchannel ដែលយើងបង្កើតមុនបានន័យថាឆ្នាំមុនគឺនៅពេលយើងបង្កើតហើយកន្លែងនេះវាត្រូវឲ្យយើងដាក់ verify លេខទូរស័ព្ទមួយខ្សែមែនទេអ្នកនរគ្នាអញ្ចឹងនៅពេលដែលយើង verify លេខហ្នឹងដើម្បីមកបើកកន្លែងនេះមកបើកកន្លែង enable នេះកន្លែង launcher video នេះ you can now upload video launcher then 15នាទីនេះអញ្ចឹងនៅពេលដែលយើង verify លេខកន្លែងនេះគឺកន្លែងនេះគឺវា load enable ហើយមួយទៀតកន្លែង external annotation ហ្នឹងក៏វា load enable ដែរអញ្ចឹងអ្នកនរគ្នាប៉ុន្តែក្នុងឆ្នាំ2020ហ្នឹងគឺនៅពេលដែលយើង verify លេខទូរស័ព្ទហើយវា load តែ enable កន្លែងនេះមួយទេហើយកន្លែងនេះគឺវា load not enable ទៅវិញអញ្ចឹងអ្នកនរគ្នានេះខ្ញុំឆ្ងល់កន្លែងហ្នឹងអញ្ចឹងខ្ញុំក៏ឆែកមើល channel YouTube ខ្ញុំបង្កើតឆ្នាំ2013ខ្ញុំមិនបង្កើតរលុយទេខ្ញុំបង្កើតគ្រាន់តែផុសវីដេអូលេងអញ្ចឹងនេះខ្ញុំបង្កើត channel YouTube មួយនេះអញ្ចឹងកន្លែងនេះគឺវា load enable អញ្ចឹងនៅពេលដែលខ្ញុំ verify លេខទូរស័ព្ទនេះអញ្ចឹងហើយខ្ញុំក៏បានភ្ជាប់ SN ដែរ SN តែ SN ខ្ញុំចេះតែភ្ជាប់លេងទេគឺវាខុសវាអត់បញ្ហាទេវា load not enable អញ្ចឹងវាអត់បញ្ហាទេខ្ញុំនៅពេលដែល channel ខ្ញុំមួយនឹងគ្រប់គោលការណ៍គ្រប់ 4000 ម៉ោង 1000 subscribe ហើយគឺខ្ញុំអាចដូរ SN បានហើយអញ្ចឹងប៉ុន្តែនៅពេលដែលខ្ញុំ verify ហើយកន្លែងនេះវា load enable កន្លែងនេះក៏វា load enable ដែរអញ្ចឹងប៉ុន្តែវាខុសមួយត្រង់កន្លែងណាអញ្ចឹងឥឡូវអ្នកតាមដានជាមួយខ្ញុំណាអញ្ចឹងក្នុងឆ្នាំ2020ហ្នឹងខ្ញុំមិនដឹងថា channel ចាស់ channel ឆ្នាំមុនខ្ញុំមិនដឹងថានៅពេលដែលវា load enable ហើយនៅកន្លែងនេះនេះចូលតាមខ្ញុំមកឥឡូវខ្ញុំចូលកន្លែង edit សិននេះអញ្ចឹងនៅពេលដែលកន្លែងនេះ load enable ណាអញ្ចឹងក្នុងឆ្នាំ2020ហ្នឹងគឺវាបិទកន្លែងនេះហ្មងនេះបិទកន្លែង end screen នេះអញ្ចឹងអ្នកនរគ្នានេះកន្លែង end screen ហ្នឹងអាហ្នឹងសម្រាប់ដែលយើងនៅពេលដែលវីដេអូរបស់យើងចង់ក្រោយនាទីចុងក្រោយយើងចង់ដាក់វីដេអូផ្សេងទៀតដើម្បីឲ្យអ្នកមើលហ្នឹងគាត់ទស្សនាបន្តទៀតអញ្ចឹងប្រហែលជាអ្នកនេះយល់អ្វីដែលនិយាយហើយអញ្ចឹងកន្លែងហ្នឹងគឺវាអត់ឲ្យដាក់ end screen ប៉ុន្តែកន្លែង card នេះវាឲ្យយើងដាក់អញ្ចឹងអ្នកនរគ្នានេះអញ្ចឹងដល់ពេលខ្ញុំចូលមកchannel ដែលខ្ញុំទៅបង្កើតក្នុងឆ្នាំ2020នេះកន្លែងនេះវា load enable ក
កន្លែង external annotation ហ្នឹងវា load not enabled ប៉ុន្តែដល់ពេលដែលខ្ញុំចូលមកមើលកន្លែងនេះគឺវាឲ្យ end screen បានន័យថានេះកន្លែងយើងដាក់វីដេអូដែលយើងត្រូវដាក់នាទីចុងក្រោយដើម្បីចង់ដាក់វីដេអូអីផ្សេងៗទៀតដើម្បីឲ្យអ្នកទស្សនាគាត់មើលបន្តទៀតចឹងឥឡូវខ្ញុំចុចចូលមើលកន្លែងហ្នឹងទៅនេះគឺវាបាក់ឲ្យយើងដាក់កន្លែងហ្នឹងប៉ុន្តែអាកន្លែងនេះវា load not enabled អញ្ចឹងប៉ុន្តែវាអនុញ្ញាតឲ្យយើង end screen បានអូខេប៉ុន្តែបើ channel នេះវិញដែលខ្ញុំបង្កើត view នេះវិញអានេះវា load enable ប៉ុន្តែអាកន្លែងនេះគឺវា load អត់ឲ្យយើងដាក់ end screen វិញអញ្ចឹងកន្លែងនេះវាខុសកន្លែងហ្នឹងបន្តិចអញ្ចឹង YouTube គឺវា update កន្លែងហ្នឹងអញ្ចឹងអ្នកនរគ្នាគឺ YouTube វា update កន្លែងហ្នឹងបន្តិចកែកន្លែងហ្នឹងអញ្ចឹងប្រហែលជាអ្នកនរគ្នាយល់អ្វីដែលខ្ញុំនិយាយហើយអញ្ចឹងអាកន្លែងហ្នឹងអ្នកនរគ្នាអាច translate ទៅ external annotation ហ្នឹងអ្នកនរគ្នាអាច translate ដើម្បីបកប្រែទៅប្រាប់ពីការណែនាំឬក៏អ្នកនរគ្នាចុចចូលកន្លែង learn more ហ្នឹងក៏បានដែរចុចចូល learn more ហ្នឹងនេះគឺជាលក្ខខណ្ឌរបស់គេយើងចូលទៅមក translate កន្លែងហ្នឹងទៅហើយយើងមើលទៅយើងដឹងពីរបៀបលក្ខខណ្ឌរបស់គេអញ្ចឹងកន្លែងលើនេះគឺវាដាក់ COVID បានន័យថានៅពេលដែលមាន COVID 19ហ្នឹងមកគឺ YouTube វា update វាប្រែប្រួលច្រើនអញ្ចឹងវាប្រែប្រួលវាកែសម្រួលអីច្រើនអញ្ចឹងកែឥឡូវច្រើនមែនតើអញ្ចឹងខ្ញុំចែករំលែកហ្នឹងខ្ញុំមិនដឹងថាខ្ញុំចែករំលែកត្រូវ 100% ក៏មិន 100% ទេប៉ុន្តែបើអ្នកនរគ្នាដឹងច្រើនជាងខ្ញុំឬក៏មានកលឹះអីដែលអ្នកនរគ្នាដឹងច្រើនជាងខ្ញុំអ្នកនរគ្នាជួយណែនាំខ្ញុំផងអញ្ចឹងព្រោះខ្ញុំមិនមែនអ្នកជំនាញបង្កើត YouTube ទេប៉ុន្តែនេះគឺជាចម្ងល់របស់ខ្ញុំដែរអញ្ចឹងខ្ញុំនៅពេលដែលខ្ញុំឆ្ងល់ទៅខ្ញុំសិក្សាពីបរទេសទៅខ្ញុំក៏មកឆែកមើល channel YouTube ខ្ញុំទៅក៏ពិតវាមកអញ្ចឹងប៉ុន្តែមួយទៀតខ្ញុំចង់ប្រាប់អ្នកនរគ្នាថានៅពេលដែល we load not enable គឺអ្នកទាំងអស់គ្នាមិនបាច់ភ័យទេវាអត់បញ្ហាទេកន្លែងហ្នឹងវាអត់បញ្ហាទេយើងនឹងអាចរកលេខបានជាធម្មតានៅពេលដែលវាបើក monetization ទៅយើងអាចរកលេខបានធម្មតាទេកន្លែងហ្នឹងវាអត់បញ្ហាទេអញ្ចឹងគ្រាន់តែ channel បងប្អូនមួយចំនួនខ្លះបើ channel ដែលគាត់ប្រើលក្ខណៈយូរឆ្នាំហើយកន្លែងនេះ load end អាច end screen បានឬក៏មិនបានហើយខ្ញុំក៏អត់ដឹង channel ពួកគាត់ដែរប៉ុន្តែខ្ញុំមើល channel ខ្ញុំគឺវាអត់ load ទេនេះកន្លែងនេះគឺវាអត់ឲ្យយើងដាក់ end screen ណាបានន័យថាអត់ឲ្យដាក់អាចរូបចំណាពន្យល់ខាងក្រៅនៅពេលយើង translate ទៅវាបកប្រែយើងហើយអញ្ចឹងកន្លែងហ្នឹងប្រហែលជាអ្នកនរគ្នាយល់អ្វីដែលខ្ញុំនិយាយអញ្ចឹងអូខេអ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នានឹងយល់អ្វីដែលខ្ញុំចែករំលែកទៅហើយបើមិនយល់អ្នកនរគ្នាអាច comment ខាងក្រោមសួរបន្តទៀតហើយឬក៏បងប្អូនដែលគាត់ចេះច្រើនជាងខ្ញុំឬក៏គាត់យល់អ្វីដែលផ្សេងជាងខ្ញុំគាត់អាចចែករំលែកកន្លែងហ្នឹងផងព្រោះខ្ញុំក៏អត់ទៅដឹង 100% ដែរអញ្ចឹងអ្វីដែលខ្ញុំដឹងប្រហែលខ្ញុំចែករំលែកឲ្យតែប៉ុណ្្នឹងទេអត់មានអីច្រើនទេអញ្ចឹងអ្នកនរគ្នាអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកនៅចំណេះដឹងមួយនេះអូខេអញ្ចឹងអ្នកនរគ្នាសូមជួយចុច subscribe ម្នាក់មួយផងហើយជួយ like ហើយ share ម្នាក់មួយផងដើម្បីឲ្យបងប្អូនយើងដែលគាត់ទៅបង្កើតថ្មីអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនដែលទើបតែបង្កើត channel ក្នុងឆ្នាំ 2020 នេះប្រហែលជាគាត់នឹងជួបប្រទះដូចជាខ្ញុំដែរនេះជួបប្រទះកន្លែងនេះដូចជាខ្ញុំដែរហើយអញ្ចឹងវា load not enable អញ្ចឹងបានន័យថាទោះបី load not enable ក៏ដោយក៏អ្នកនរគ្នាមិនបាច់ភ័យដែរវាអត់បញ្ហាទេព្រោះ YouTube វា update មកបានថាវាកែសម្រួលមកអញ្ចឹងអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេចុះជម្រាបលាអ្នកនរគ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ